បាទសូមជម្រាបសួរសាជាថ្មីប្រិយមិត្តទូរទស្សនជនជាទីមេត្រីដែលបានបើកម្មវិធីទូរទស្សន៍របស់លោកអ្នកចូលមកកាន់កម្មវិធីផ្សាយរបស់ស្ថានីយ៍សមាគមខ្មែរបាទស្ថានីយ៍ឬក៏កម្មវិធីរបស់សមាគមខ្មែរថ្ងៃនេះគឺថ្ងៃពុទ្ធទី21ហើយបាទថ្ងៃ26ត្រូវខាងខ្មែរយើងទីប្រមាណកើតទៅសម្មើបន្តិចគឺ9កើតខែអាសត់ឆ្នាំ ហើយនៅក្នុងកម្មវិធីរបស់សមាគមខ្មែរនៅក្នុងរាត្រីនេះយើងមានភ្ញៀវពីររូបក៏ប៉ុន្តែខ្ញុំសូមនាំយកព័ត៌មានសំខាន់ៗនៅក្នុងសហគមន៍របស់យើងបន្តិចសិនហើយបន្តមកខ្ញុំនឹងលើកយកព័ត៌មាននេតិអប់រំសុខភាពហើយនឹងខាងវិទ្យាសាស្ត្រព្រមទាំងនេតិរបស់បងណារ៉េតមួងដែលនឹងយកមកផ្សាយនៅក្នុងនេតិបន្ទាប់ហើយជាកិច្ចចាប់ដើមនេះខ្ញុំសូមនាំយកព័ត៌មានរបស់សហគមន៍របស់យើងតាក់ទងជាមួយនឹងបុណ្យទី1គឺបុណ
9 7 8 9 9 6
ហុកសិបប្រាំបួនហុកសិបប្រាំបួនបាទនេះគឺជាបុណ្យមរយថ្ងៃរបស់ឧបាសិកាសែមសិផលហើយមួយទៀតគឺតាក់ទងជាមួយនឹងបុណ្យកឋិនទានបាទកឋិនទាននេះគឺធ្វើឡើងនៅវត្តត្រៃរតនារាមដែរផងដែរគឺធ្វើនៅថ្ងៃសៅរ៍ 11ខែវិច្ឆិកានឹងគឺចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង1នឹង30នាទីរសៀលសំទោសកម្មវិធីបុណ្យនឹងគឺរៀបចំធ្វើឡើងនៅវត្តត្រៃរតនារាមដើម្បីជាកិច្ចទៅតាមប្រពៃណីពុទ្ធសាសនាដើម្បីរៀបចំរកថវិកាជួយកសាងវត្តវារាមនៅវត្តត្រៃរតនារាម បាទហើយជាកិច្ចបន្ទាប់ពីនេះទៅគឺជាបទសម្ភាសជាមួយនឹងលោកពូអាងផេងដែលជាFamily Liaisonអញ្ចឹងណាពូបាទសូមជម្រាបសួរសិនបាទពូបាទអរគុណដែលបានអញ្ជើញមកកម្មការកម្មវិធីទូរទស្សន៍សមាគមខ្មែរតើថ្ងៃនេះលោកពូមានព័ត៌មានអ្វីចែកជូនប្រិយមិត្តរបស់យើងដែលជាអាណាព្យាបាលឬក៏ជាឪពុកម្ដាយរបស់សិស្សបាទអរគុណក្មួយវិសាលខ្ញុំមានសេចក្តីសប្បាយរីករាយហើយនៅថ្លែងអំណរគុណ ដល់ទូរទស្សន៍សមាគមខ្មែរតែតែតែនាំនៅព្រឹត្តិការណ៍ថ្មីថ្មីជុំវិញសហគមន៍របស់យើងចែកជូនទៅដល់ទូរទស្សន៍សនិកជនជាហោហែមិនដែលដាច់ពីព្រោះសមាគមខ្មែរក៏ដូចសាលារៀនដែរគឺថាសំខាន់គឺចែកចាយនៅព័ត៌មានសំខាន់សំខាន់ជាប្រយោជន៍ដល់បុគ្គលក្រុមគ្រួសារនីមួយៗ ធ្វើយ៉ាងណាឲ្យមានសុខភាពល្អធ្វើយ៉ាងណាឲ្យប្រកបទៅដោយព័ត៌មានជុំវិញខ្លួនឲ្យបានជ្រាបធ្វើយ៉ាងណាឲ្យដឹងពីកិច្ចការសាលារៀនរបស់កូនហើយខ្ញុំដោយគួរវិសាលជ្រាបស្រាប់ឲ្យពូតែងតែនឹកឃើញថាកូនក្មួយក្តីកូនខ្ញុំក្តីចៅខ្ញុំក្តីយើងមិនមែនជាកើតឡើង ដោយសព្រាប្រាក់សព្រាមាសទេយើងកើតឡើងកូនយើងចៅយើងកើតឡើងដោយសាលាដោយសារសព្រាជួរដូច្នេះកូនដែលសព្រាប្រាក់ឬកូនដែលសព្រាជួរក៏ដោយឲ្យតែកូននឹងមានចំណេះវិជ្ជាគឺច្បាស់ជាមានពលិរស្មីដូចគ្នាខ្ញុំសង្ឃឹមអញ្ចឹងចូលបានមានពាក្យនៅជប៉ុននេះក្មួយណា Emeralds as well as a glass. កែវមរកតអេមរ៉លអាស្វែលអាស្ក្លាសកែវមរកតក៏ដូចកញ្ចក់ដែរវានឹងចាំងចែងពន្លឺកាលណាមានកាំរស្មីជះទៅចំលើវាបានន័យថាកូនអ្នកក្រក៏ដោយកូនអ្នកមានដែរទៅប្រាក់ក៏ដោយទៅជួក៏ដោយបើបើសិនជាមានចំណេះវិជ្ជាក្នុងខ្លួនខ្ញុំជឿថា កូនខ្មែរជាងក៏មានកម្មកូនមានរស្មីចាំងជះពន្លឺដែរដូច្នេះខ្ញុំហាក់ដូចជានៅថ្ងៃនេះខ្ញុំសូមផ្សាយដំណឹងមួយពីរឿងនាយដំណំសិក្សាថ្មីភាសាអង់គ្លេសហើយ New superintendent នេះបានន័យថាម៉េចគ្រប់គ្រងសាលានេះនេះបានន័យថាតំបន់សិក្សាលោនឹងគឺគាត់ជាចៅហ្វាយនៃធំជាងគេ គាត់ឈ្មោះសាឡាខែលហ្វោយហ្វោយអូខេសាឡាខែលហ្វោយគាត់ជាឈ្មោះគាត់យើងពិបាកអានតិចហើយយ៉ាងទៀតខ្ញុំចាត់ទុកថាគាត់ជាអ្នកប្រាជ្ញក្មួយបាទដូចនៅសូតាន់ប្រៃជាអិនគាត់និយាយអញ្ចឹងបើយើងដឹងថាអ្នកប្រាជ្ញច្បាស់កបដោយសិលសាស្ត្រក្នុងទីណាយើងគួរទៅចូលទៅស្ដាប់ រៀនសូត្រស្វែងយល់ដូច្នេះឆ្នាំថ្មីគឺចាប់ផ្ដើមថ្មីគាត់ជានាយដំណំសិក្សាថ្មីហើយយើងគួរតែទៅជួបគាត់បាទទៅជួបនៅទីណាអានៅទីពេលវេលាណាដែលមកប្រមាណដែរនៅម៉ោង 6 ទៅដល់ម៉ោង 8 ក្មួយម៉ោង 6 ហើយនៅថ្ងៃទី 21 9 ហ៎បាទ 9 នេះណាតើបងប្អូនយើងគាត់ទៅដល់យើងស្អីខ្លះទៅជាមួយដែរគាត់មិនមានស្អីទេពីព្រោះគាត់ដោយថាពេលហ្នឹងគេនឹងនាំគាត់ហ្នឹងមកជួបមានអ្វីដែរដើម្បីឲ្យគាត់ស្គាល់សំខា
ទៅដល់នេតមនសិក្សាថ្មីនឹងដែរហើយនៅក្នុងនោះមិនមែនតែជួបទៅនេតមនសិក្សាថ្មីទេក្មួយគេមានជូនសំដីអានជម្រាបជូនឪពុកម្ដាយដែលអត់ចេះជួយកូនតើកូននឹងគួរទៅស្វែងរកជំនួយនៅកន្លែងណាបាទឪពុកម្ដាយនឹងធ្វើការអត់មានអ្នកណាមកកបកូនពេលកូនហូមវើកនឹងតើយើងគួរទៅយកកូននឹងផ្ញើកន្លែងណាអីចឹងណាបាទហ្នឹងគេហៅ after school program អញ្ចឹងក៏ផ្ដោតអារម្មណ៍ជាងគេបំផុតហ្នឹងគឺរឿង after school program ទេហ្នឹងហើយ school program ពីព្រោះសម្រាប់ឪពុកម្ដាយដែលគាត់ទៅមកគាត់ជួយកូនអត់កើតឪពុកម្ដាយយើងខ្លះគាត់ជួយកូន homework អីពិបាកដែរក្មួយមិនមែនស្រួលទេព្រោះគាត់រៀនផ្សេងគាត់អាក្មេងរៀនជំនាន់ក្រោយវាខុសគ្នាខ្លះដែរណាចាបាទអញ្ចឹងរឿងសំខាន់ដែលបងប្អូនមេដាបេដាដែលជើញទៅហ្នឹងតើបានប្រយោជន៍អីដែលសំខាន់ជាងគេបំផុតឃ្លាចុងក្រោយបងណាក្មួយដែលប្រយោជន៍សំខាន់ហ្នឹងគឺ ពាក្យពេចន៍អ្នកប្រាជ្ញដែលគេនិយាយប្រាប់គាត់ថាតើសាលារៀនហ្នឹងគេធ្វើយ៉ាងម៉េចជូនដល់កូនគាត់ហើយសាលារៀនហ្នឹងចង់រួមជាមួយនឹងគាត់ដែលជាមេដាបេដាហ្នឹងរបៀបយ៉ាងម៉េចខ្លះដើម្បីដោយខ្លួនជ្រាបស្រាប់ហើយកាលណារួមគ្នាបានជោគជ័យមិនបានរួមគ្នាបានជោគជ័យដោយកូនដេកឆ្អែតកូនហូបគ្រប់គ្រាន់កូនគេងឲ្យបានឆ្អែតកូនមករៀនរាល់ថ្ងៃអាហ្នឹងសាលាគេធ្វើឲ្យកើតទេ ចូលគេត្រូវការមេដាបេដាឲ្យជួយគេដែរហើយដូចរៃនៃខ្ញុំជ្រាបឱកាសបន្តិចដូចថានៅក្នុងធัวយើងក៏មានដែរក្មួយមិនមែនថាពាក្យបោះអ្នកប្រាជ្ញគេផ្សេងទេណាបណ្ឌិតតានាញ់ចៈសេវនាគេថាឲ្យយើងខ្សែគប់នឹងអ្នកប្រាជ្ញទាំងឡាយពីព្រោះគាត់ចង់ការក្មួយឯងគេដីខ្ញុំក្តីយើងមករៀនសិក្សាថ្មីយើងរៀននៅស្រុកយើងផ្សេង មកនេះក៏ក្មួយនៅតែស្វែងយល់ស្វែងការសិក្សារៀនសូត្រពីគេស្ដាប់ច្រើនណាបាទស្ដាប់ច្រើនសូជិពុលីណាស្ដាប់ច្រើនអរគុណច្រើនលោកពូដែលបានចំណាយពេលវេលាមកកម្មវិធីទូទៅរបស់យើងទាំងអស់គ្នានៅក្នុងលេខត្រីនេះហើយសង្ឃឹមថាពូនឹងនាំយកព័ត៌មានបន្ថែមយ៉ាងមិនចាយជូនអនុភាពបាននិងមេដាបេដារបស់សិស្សនៅពេលក្រោយទៀតបាទសូមអរគុណសូជិពុលីអរគុណ យើងសូមសម្រាប់បន្តិចដើម្បីជួបភ្ញៀវបន្ទាប់ទៀតនៅក្នុងនាទីបន្ទាប់នេះតទៅជាមួយនឹងការខិតខំប្រឹងប្រែងរបស់អង្គការមួយដែលខ្ញុំនឹងណែនាំកញ្ញាមួយរូបដែលគាត់ខំប្រឹងប្រែងធ្វើដំណើរមកឆ្ងាយហើយយកព័ត៌មានសំខាន់យកមកចែកជូនប្រិយមិត្តរបស់យើងជាពិសេសបងប្អូនខ្មែរនៅក្នុងតំបន់ទីក្រុងលូវ៉ាលីតែម្ដងបាទសូមសម្រាប់បន្តិចបាទ ទៅលេងនឹងអូនកាច់
กันรวยตรอกวนได้ตรอสไรสงวนดำตกอ้อยบองตรอน้องตรอว่าปองอมตรอว่าดองแวตรอว่าดองแวตรอน้องตรอว่าปองอมตรอว่าดองแวปองอมเนี่ยไอ้ปองอมเนี่ยไอ้โอนปรวยจำบังใครบองแผลตึกบักแหลงตึกปังโปรลังบองมันเตื้อปรุบองมันเตื้อปรุยบักแหลงตึกปังโปรลังบองมันเตื้อปรุยบองอ้างอ่อนช่วยบองอ้างอ่อนช่วยตกแต่ได้มวยหดอ้อยอ่อนจับมาจับได้บ้านก้มสมานท่อนหนึ่งเล่นมาจับได้บ้านก้มสมานท่อนหนึ่งเล่นโอ้กัดก้มเตรงโอ้กัดก้มเตรงรู้ปอดได้ไอ้เจ็บเล่นได้บ้านបាទសូមជម្រាបសួរសាជាថ្មីប្រិយមិត្តទូរទស្សនិកជនឥឡូវនេះខ្ញុំមានភ្ញៀវមួយរូបទៀតចូលមកកាន់ស្ថានីយ៍ទូរទស្សន៍របស់យើងនៅក្នុងនាថ្ងៃនេះហើយខ្ញុំសូមណែនាំគឺអ្នកនាងកញ្ញា Maria Watkins so welcome to our studio thank you very much for coming here and then please introduce yourself a little bit so that we can come to the organizationGreat, thank you so much. My name is Maria Vertkin, and I'm the executive director of Found in Translation, which is a nonprofit that trains women to be medical interpreters. បាទនេះគឺជាអ្នកនាង Maria Vertkin គាត់គឺជានាយកប្រតិបត្តិរបស់អង្គការមួយឈ្មោះថា Found in Translation បាទបកជាភាសាខ្មែរយើងថារកឃើញឬក៏រកបានជំនួយនៅក្នុងការងារបកប្រែភាសាគឺជាអង្គការមួយអង្គការកៅថាវបាលដែលរកជួយរកការងារឲ្យជួយបង្រៀនមិនសំទោសទីមួយជួយបង្រៀនបងប្អូនជាស្ត្រីឲ្យមានសមត្ថភាពក្នុងការបកប្រែភាសាជាពិសេសភាសាខាងពេទ្យដើម្បីគាត់នឹងអាចធ្វើការងារបានហើយគាត់នឹងមានផលប្រយោជន៍ខាងសេដ្ឋកិច្ចបានរកប្រាក់បានសម្រាប់ចិញ្ចឹមគ្រួសារផងដែរ So I would like to ask you to say a little bit about your organizations especially the vision of your organizationOur organization has a vision of equal access to opportunity for everyone of all backgrounds, professional opportunity, economic opportunity, and for patients to have equal access to healthcare. បាទខ្ញុំបានសួរគាត់ថាតើអ្វីទៅជាចក្ខុវិស័យទៅអនាគតរបស់អង្គការរបស់គាត់គាត់បាននិយាយយ៉ាងសង្ខេបថាចក្ខុវិស័យឬក៏ការមើលឃើញទៅអនាគតរបស់អង្គការគាត់គឺធ្វើម៉េចជួយឲ្យបងប្អូនស្ត្រីជាពិសេសស្ត្រីទោះបីស្ត្រីគាត់មិនមានផ្ទះសម្បែងរស់នៅក៏ដោយឬក៏ស្ត្រីដែលមានប្រាក់ចំណូលទាបក៏ដោយមានឱកាសក្នុងការទទួលបានការបណ្ដុះបណ្ដាលយ៉ាងត្រឹមត្រូវដើម្បីឲ្យក្លាយទៅជាអ្នកបកប្រែភាសាខាងពេទ្យបាទខាងពេទ្យហ្នឹងគឺជាសេចក្តីត្រូវការយ៉ាងធំសម្រាប់អតិថិជនឬក៏ជាភ្ញៀវដែលជាអ្នកជំងឺទៅមន្ទីរពេទ្យឬក៏ទៅ clinic គាត់កំពុងតែត្រូវការយ៉ាងខ្លាំងនៅពេលដែលបងប្អូនដែលជាអ្នកជាស្ត្រីដែលជាអ្នករៀនធ្វើជាអ្នកបកប្រែនោះបានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវហើយពេលនោះគាត់នឹងទទួលបានការងារទីមួយមិនត្រឹមការងារទេគឺគាត់អាចទទួលបានការបណ្ដុះបណ្ដាលព្រមទាំងរៀបចំធ្វើយ៉ាងណាឲ្យបងប្អូនស្ត្រីទាំងនោះទទួលបានការងារយ៉ាងល្អប្រសើរផងដែរហើយនៅពេលដែលមានការងារត្រឹមត្រូវគាត់នឹងរកបានប្រាក់ចំណូលយ៉ាងច្រើនសម្រាប់ចិញ្ចឹមគ្រួសាររបស់គាត់និងជួយដល់សង្គមជាតិផងដែរ So let's go straight to the mission statementOf your organizations, how are you going to achieve or to accomplish or fulfill the vision of your organization? Our mission has two parts. The first part is to train women who have language skills to use that language skills to get better jobs as medical interpreters, mm-hmm. jobs that pay them more money. Mm-hmm. And the second part is by training these women to be medical interpreters, helping patients to access medical care.បាទខ្ញុំសាកសួរគាត់ថាតើអ្វីទៅជាបេសកកម្មពាក្យថាបេសកកម្មស្ដាប់ទៅធំពេកបាទនេះថាគឺជាគោលបំណងធំដើម្បីជួយដល់ស្ត្រីទាំងអស់នោះឬក៏ក្នុងការបង្កើតអង្គការនេះដែលមានវត្តមាននៅក្នុងតំបន់របស់ទីក្រុង Boston នោះកិច្ចការជាបេសកកម្មចម្បងទី1របស់អង្គការនោះគឺធ្វើម៉េចដើម្បីជួយឲ្យស្ត្រីបាទគាត់បាននិយាយឡើងវិញដដែលទៀតគឺថាជួយឲ្យស្ត្រីហ្នឹងបានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវដើម្បីឲ្យគាត់ហ្នឹងអាចទៅរកការងារធ្វើបានហើយចំណុចសំខាន់ទី2ទៀតនោះគឺធ្វើម៉េចដើម្បីឲ្យគាត់ហ្នឹងអាចជួយដល់អតិថិជនឬក៏ជាអ្នកជំងឺហ្នឹងទទួលបានសេវាយ៉ាងត្រឹមត្រូវជាពិសេសគឺព័ត៌មានខាងពេទ្យដើម្បីឲ្យគាត់អាចសម្រេចចិត្តបានល្អប្រសើរក្នុងការទទួលសេវាថែទាំសុខភាពនៅក្នុងមន្ទីរពេទ្យ Please go straight to the what are you going to do or the activity that you can achieve your mission statement
Our organization has a program that trains women to be professional medical interpreters. Mm-hmm. So they already have the language skills, they have English skills and skills in another language, and we teach them medical terminology, ethics, the roles of an interpreter, modes of interpretation, and help them to get a certificate that then helps them to get jobs as interpreters. Mm-hmm. And then we help them get jobs. Okay. បាទខ្ញុំបានសាកសួរគាត់ថាគាត់មានបេសកកម្មអង្គការរបស់គាត់មានបេសកកម្មល្អណាស់ក៏ប៉ុន្តែតើធ្វើយ៉ាងណាធ្វើសកម្មភាពយ៉ាងណាដើម្បីជួយដល់ស្ត្រីទាំងអស់នោះឲ្យសម្រេចនៅបំណងពិតបាទគោលបំណងពិតរបស់គាត់របស់អង្គការរបស់គាត់ផងរបស់ស្ត្រីផងគាត់បានរៀបរាប់ផលដែរថាធ្វើយ៉ាងណាដើម្បីឲ្យស្ត្រីទាំងអស់នោះបានទទួលការបណ្ដុះបណ្ដាលយ៉ាងត្រឹមត្រូវជាពិសេសខាងពាក្យបាទពាក្យពេចន៍នៅក្នុងភាសាពេទ្យពីព្រោះពាក្យភាសាពេទ្យហ្នឹងពាក្យដែលពិបាកបកប្រែណាស់មិនមែនថាបងប្អូនភាសាដែលចេះភាសាអង់គ្លេសច្បាស់លាស់ហើយចេះភាសាខ្មែរច្បាស់លាស់ហើយឬភាសាដទៃច្បាស់លាស់ហើយអាចបកប្រែបានទេតរតែទទួលបានការបណ្ដុះបណ្ដាលឲ្យចេះខាងភាសាពេទ្យទៀតផងលើសពីនោះទៀតគឺជួយបង្រៀនគាត់នឹងឲ្យយល់ដឹងពីក្រមសីលធម៌ធ្វើជាអ្នកបកប្រែមិនមែនចេះតែបកប្រែតាមតែចិត្តនឹកឃើញបញ្ចូលពាក្យពេចន៍បន្ថែមនោះទេឬលើសពីនោះទៀតគឺបង្រៀនពួកគាត់ឲ្យចេះដឹងអំពីរបៀបក្នុងការធ្វើដំណាក់ដំណងឬក៏របៀបក្នុងការនិយាយជាមួយមនុស្សផងដែរដើម្បីឲ្យគាត់នឹងដឹងថាតើគួរនិយាយប៉ុណ្ណាមិនគួរនិយាយប៉ុណ្ណាហើយនឹងលាក់ព័ត៌មានសម្ងាត់យ៉ាងណាខ្លះហើយលើសពីនោះទៀតគឺយើងខាងអង្គការរបស់គាត់នឹងគឺនឹងជួយរៀបចំបង្រៀនគាត់ឲ្យគាត់នឹងអាចទៅធ្វើកិច្ចការនឹងបានប្រសើរបាទសម្រាប់ជួយក្នុងការងារនៅក្នុងមន្ទីរពេទ្យឬនៅក្នុង clinic ផងដែរបាទនេះគឺជាការងារដ៏សំខាន់មួយ So I would like to ask you also can you say a little bit about your organization where is it right now Our office is in Cambridge and mm-hmm. we hold the classes in Boston. Mm-hmm. We make sure that our classes are always accessible by car and by train. Okay. បាទសូមជម្រាបផងដែរថាអង្គការរបស់គាត់ឈ្មោះថា Found in Translation នឹងមានវត្តមាននៅឯទីក្រុងមួយនៅក្បែរទីក្រុង Boston គឺឈ្មោះថាទីក្រុង Cambridge ប៉ុន្តែថ្នាក់បង្រៀនគឺធ្វើឡើងនៅឯទីក្រុង Boston ប៉ុន្តែខ្ញុំនឹងសួរគាត់បន្តទៀតថាតើធ្វើយ៉ាងណាដើម្បីឲ្យពួកអ្នកដែលបងប្អូនដែលចង់រៀននឹងគាត់អាចទៅបាន So how can you bring people from other various cities around Boston to go to be trained in Boston? It's a little bit far for some people, but we've had people come from as far as Lowell, as far as Worcester. Mm-hmm. And how we're able to do that is we can help with the transportation cost. Mm-hmm. We can help with bus passes, with coordinating carpools, mm-hmm. and we also provide childcare. Okay, very good. ខ្ញុំបានសាកសួរគាត់ថាតើចំពោះបងប្អូនដែលនៅក្នុងទីក្រុង Lowell យើងនេះបងប្អូនស្ត្រីដែលគាត់ចង់ទៅរៀនឬក៏ទៅទទួលបានបណ្ដុះការបណ្ដុះបណ្ដាលនៅទីក្រុង Boston តើធ្វើយ៉ាងណាគាត់ថាមិនមែនមកត្រឹមតែទីក្រុងជិតនៅទីក្រុង Boston ទេបងប្អូនមួយចំនួនហ្នឹងគឺទៅពីខាង Lowell ផងដែរតើអង្គការរបស់គាត់ធ្វើអីខ្លះអាចជួយដល់ស្ត្រីទាំងនោះទីមួយគឺរឿងមធ្យោបាយធ្វើដំណើរបើសិនជាមិនមានមធ្យោបាយធ្វើដំណើរដោយខ្លួនឯងទេគេនឹងមានជូនជា bus pass បើថាជាសម្បត្តិមួយសម្រាប់ចេញថ្លៃ bus ឬក៏ train បើថាមានសម្បត្តិសម្រាប់ឲ្យជិះរថភ្លើងឬក៏មានការរៀបចំឲ្យមានជិះឡានទៅជាមួយគ្នាជុំគ្នាខាង pool ហើយលើសពីនោះទៀតគឺរៀបចំឲ្យគាត់នឹងអាចទទួលបានព័ត៌មាននឹងត្រឹមត្រូវមុននឹងគាត់នឹងថាចូលឬមិនចូលនោះផងដែរ And also I would like to ask you regarding the track record or the record of achievement of your organization. We've gotten very good at what we do. We've mm-hmm. already had 4 classes. Mm-hmm. And in the last class that graduated, within 3 months, mm-hmm. employment went up from about 30% to yeah. about 80%. Now we're closer to 90%. And with the class that graduated most recently, mm-hmm. a third of the class already had jobs or job offers mm-hmm. before they even graduated. Mm-hmm. But ខ្ញុំបានសាកសួរថាតើអង្គការរបស់គាត់នឹងបានទទួលជោគជ័យអ្វីខ្លះដែលជាស្នាដៃឬជាសមិទ្ធផលកន្លងមកនេះបន្ទាប់ពីបានបង្កើតអង្គការនេះឡើងយើងឃើញថាបានបង្រៀនអង្គការនេះបានបង្រៀនអ្នកសិក្សាទាំងអស់នោះបាន4វគ្គទៅហើយហើយក្នុងវគ្គទាំងអស់នោះគឺសរុបទៅមនុស្សមានចំនួនច្រើនរហូតដល់ទៅជាង100អ្នកឯណោះហើយក្នុងចំណោមអ្នកដែលបានចូលរៀននឹងគឺទទួលបានការងារបូកសរុបទៅប្រហែលជាក្នុង 70-80% ឯណោះហើយទោះបីជាឥឡូវហ្នឹងក៏អាចឈានដល់ទៅ 90%បានថាចូលរៀនទៅនឹងបានទៅធ្វើការនៅតាមបណ្ដាញ clinic ឬក៏បណ្ដាញមន្ទីរពេទ្យផ្សេងៗឬក៏ធ្វើការដោយខ្លួនឯងហើយបើចំពោះអ្នកដែលមិនមានការងារមិនទាន់មានការងារខាងអង្គការនេះនឹងជួយបន្ថែមនៅបន្តជួយបន្ថែមបង្រៀនឲ្យគាត់នឹងមានជំនាញហើយនឹងឲ្យគាត់នឹងមានទំនាក់ទំនងជាមួយកន្លែងផ្សេងៗផងដែរ And can you go straight to the money part how much are they gonna be paidwill be paid in the future if they get the license or the certificate. As interpreters, it's common to have a starting wage of around $20, $25, sometimes $35 an hour. Mm-hmm.
It varies by organization, by hospital. Yeah. We also provide our own job job placement. Mm-hmm. And for those who are in job placement through us, we pay them 25 to start when they're very new. Yeah. Then with a little experience, we move it up to 30. Mm-hmm. Then when they get a little bit more experience, to 35 an hour. Okay. បាទខ្ញុំសួរគាត់ថាតើនៅពេលដែល train បណ្ដុះបណ្ដាលធ្វើជាអ្នកបកប្រែហើយបានប្រាក់ខែប្រមាណគាត់ថាប្រហែលជាក្នុង25ទៅ30ឬ35ដុល្លារអញ្ចឹងបានថាប្រាក់ខែច្រើនមែនតើអញ្ចឹងគួរតែយើងចូលរួមហើយបើសិនជាគាត់បានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវនឹងគាត់នឹងអាចធ្វើជាអ្នកបកប្រែដល់ខ្លួនឯងផ្ទាល់ក៏បានផងដែរបាទខ្ញុំសូម I would like to ask you about the challenges of your organizations. What are those challenges that youfor your part and for those trainees? We have two big challenges mm-hmm. right now. One is that we're a nonprofit organization. It doesn't cost anyone any money to take the course, mm-hmm. but of course it costs money for us, so we yeah. have to raise the money from mm-hmm. foundations, from individuals. And we also get some funding from the interpreter services that we provide. Mm-hmm. The other big challenge we have is that there's a huge demand for interpreters for some languages, mm-hmm. like Khmer, mm-hmm. And not a lot of interpreters. So we really want Khmer speakers and other speakers of other languages to apply. Okay. ខ្ញុំបានសាកសួរថាតើអ្វីទៅជាឧបសគ្គចម្បងដែលអង្គការរបស់គាត់នឹងកំពុងតែប្រឈមមុខទី1គឺតាក់ទងជាមួយនឹងការរៀបចំធ្វើយ៉ាងណាដើម្បីសុំថវិកាជួយដល់អង្គការរបស់គាត់ពីព្រោះថាអង្គការនេះគឺមិនមែនពឹងទៅលើសេវាដើម្បីរកលុយសម្រាប់អង្គការទេគឺត្រូវតែមាន grant ដែលថាធ្វើសំណើសុំថវិកាពីអង្គការផ្សេងៗឬក៏ពីបុគ្គលម្នាក់ៗដែលមានថវិកាច្រើនដើម្បីជួយទៅដល់អង្គការនេះហើយជាពិសេសគឺជួយដល់ស្ត្រីតែម្ដងហើយជាពិសេសទាំងនោះទៅទៀតគឺអនាគតទៅគឺយើងកំពុងតែខ្វះខាតបាទឥឡូវអនាគតទៅយើងសង្ឃឹមថានឹងមានខ្មែរយើងច្រើននឹងចូលរួមនៅក្នុងវគ្គសិក្សានេះដើម្បីបានឲ្យមានអ្នកបកប្រែនឹងត្រឹមត្រូវតាមច្បាប់ទម្លាប់ផងដែរហើយយើងសង្កេតឃើញថាសេចក្តីត្រូវការខាងការបកប្រែភាសាជាពិសេសភាសាខ្មែរនឹងកំពុងតែមានច្រើនឡើងអញ្ចឹងយើងសង្ឃឹមថាខ្មែរយើងដាក់ពាក្យបានចូលរួមច្រើនផងដែរ So like the last part I would like to ask you also to mention the certificate, is there any paperwork to issue to them to say that they are trained or they will be qualified to do the job, certified to do the job? Yes, if you complete a medical interpreter course, whether it's ours or a university or a community program, you get issued a certificate. Mm-hmm. And that certificate is what qualifies you to work for a hospital or an agency that provides interpreter services. There's also national certification, which is next level, yeah. that we encourage all of our graduates to take. Mm-hmm. And to be able to take that test, you have to already have the certificate and you have to have some work experience. Mm-hmm.ខ្ញុំបានសាកសួរថាតើនៅពេលដែលបញ្ចប់វគ្គបណ្ដុះបណ្ដាលនោះតើបងប្អូនដែលជាអ្នកទៅរៀនហ្នឹងគាត់បានអ្វីគេនឹងមានចេញជាសញ្ញាបត្រមួយឬក៏វិក្កយបត្រសំទុះមានវិក្កយបត្រសញ្ញាបត្រមួយដើម្បីសម្គាល់ឬបញ្ជាក់ថាបងប្អូនហ្នឹងអាចទៅធ្វើការនៅមន្ទីរពេទ្យឬក៏នៅតាម clinic បានពីព្រោះថាគ្រប់កន្លែងសាលារៀនទាំងអស់គេនឹងវិនិច្ឆ័យមើលថាតើយើងពិតជាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការទៅបកប្រែភាសាជាពិសេសខាងភាសាពេទ្យហ្នឹងដែរឬទេហើយខាងគាត់ហ្នឹងគាត់នឹងចេញឲ្យហើយជាពិសេសជំនួយទៅទៀតហ្នឹងគឺមិនមែនត្រឹមតែបានសញ្ញាបត្រហ្នឹងទេគឺត្រូវតែទៅធ្វើការសិនដើម្បីមានបទពិសោធន៍ហើយបើសិនបងប្អូនទៅអនាគតទៅចង់បានសញ្ញាបត្រពិតប្រាកដហ្នឹងគឺទៅខាងថ្នាក់ជាតិហ្នឹងគឺបានថាថ្នាក់រដ្ឋាភិបាលអមេរិកទាំងមូលហ្នឹងគឺជារឿងក្រោយពេលតរទៀតទេនៅពេលដែលគាត់បានបទពិសោធន៍ច្រើនឆ្នាំហើយគាត់នឹងអាចប្រឡងបានយកសញ្ញាបត្រថ្នាក់ជាតិនោះគាត់នឹងមានគេហៅថាលក្ខណៈសម្បត្តិខ្ពស់មែនទែនសម្រាប់ខ្លួនគាត់ So the last part I would like to ask you to say a few words the most important word that the audience would like to hear from youI would like to let the people of Lowell and beyond know that right now we're accepting applications for the program. The applications are due November 15th. Mm-hmm. After that, we won't be taking applications anymore. Due November 15th? Yeah. November 15th, okay. And the applications are online. Mm-hmm. And we're looking for speakers of all languages, but especially Khmer. There's also a huge demand for Thai interpreters, for Vietnamese interpreters, for Cantonese and Mandarin interpreters, and all languages are encouraged to apply. Mm-hmm. The program is completely free. It doesn't cost anything. We provide childcare. We help with transportation. And most importantly, we make sure that every single one of our graduates who wants to have a job has a chance to get a job. Thank you. ខ្ញុំបានសួរថាតើអ្វីជាសារសំខាន់របស់គាត់ទៅដល់ទៅកាន់ទូរទស្សនិកជនទាំងអស់ដែលមានបំណងចង់ធ្វើជាអ្នកបកប្រែភាសាជាពិសេសខាងភាសាពេទ្យនេះម្ដងគាត់បាននិយាយថាសូមដាក់ពាក្យទៅលើកទឹកចិត្តឲ្យបងប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងបើអាចដាក់ពាក្យបានត្រឹមឬមុនថ្ងៃទី15ខែវិច្ឆិកាឬក៏ខែ11ខាងមុខនេះគឺ November 15ដើម្បីឲ្យបានអាចចូលអនឡាញដើម្បីឲ្យបានពាក្យហ្នឹង
គេ process ឬក៏រៀបចំឲ្យបានទាន់ពេលវេលាហើយលើកទឹកចិត្តឲ្យខាងខ្មែរយើងហើយគេក៏ត្រូវការខាងភាសាថៃភាសាវៀតណាមភាសាចិននិងភាសាដទៃទៀតផងដែរនៅក្នុងតំបន់យើងនេះដើម្បីចូលរួមបានច្រើន So thank you very much for your important information to share with the audience thank you so much good luck thank you សូមសម្រាប់បន្តិចបាទដើម្បីនាំយកព័ត៌មានបន្ថែមក្នុងវគ្គក្រោយបាទសូមជម្រាបសួរជាថ្មីម្ដងទៀតឥឡូវនេះខ្ជិលដល់នីតិអប់រំសុខភាពហើយជាពិសេសរឿងខាងវិទ្យាសាស្ត្រនៅក្នុងរាត្រីនេះខ្ញុំមានសេចក្តីរីករាយនាំយកព័ត៌មានសំខាន់មួយដែលទើបនឹងចេញផ្សាយដោយខាងទស្សនាវដ្តី Text Insider ដែលបានមានដាក់ចំណងជើងថា Scientists have discovered why American honeybees are turning into zombies បានមកថាអ្នកវិទ្យាសាស្ត្របានរកឃើញថាហេតុអ្វីបានជាឃ្មុំរបស់អាមេរិកាំងបានคลายខ្លួនទៅជាខ្មោចឆៅបាទរឿងខ្មោចឆៅទៀតហើយបាទនេះមិនមែនមនុស្សខ្មោចឆៅទេគឺតកតងជាមួយនឹងឃ្មុំបាទឃ្មុំបានคลายទៅជាខ្មោចឆៅតើរឿងខ្មោចឆៅយ៉ាងណាទៅរឿងនេះបានខ្ញុំបានលើកឡើងម្ដងរួចហើយតកតងជាមួយនឹងការយុទ្ធសាស្ត្រក្នុងការប្រើប្រាស់សត្វដទៃធ្វើជាចំណីឬក៏ធ្វើជាអ្នកបម្រើរបស់ខ្លួននៅពេលនេះសត្វឃ្មុំនៅទឹកដីអាមេរិកនេះកំពុងតែคลายទៅជាខ្មោចឆៅឲ្យរុយម្យ៉ាងបាទខ្ញុំសូមបកក្រោយបន្តិចអំពីសារៈសំខាន់នៃសត្វឃ្មុំបាទសត្វឃ្មុំគឺមានសារៈសំខាន់យ៉ាងខ្លាំងនៅក្នុងការរៀបចំធ្វើឲ្យមានផ្លែឈើបាទរៀបចំឲ្យមានផ្លែឈើទាំងអស់ដែលយើងបរិភោគបើមិនជាគ្មានសត្វឃ្មុំឬក៏សត្វដទៃទៀតទេយើងច្បាស់ជាមនុស្សច្បាស់ជាបាត់បង់ផ្លែឈើក្នុងការធ្វើជាចំណីបរិភោគហើយការបន្តពូជដោយ
Poland បានន័យថាជាលំអងផ្កាគឺជារឿងសំខាន់ហើយសក្កមុំដោយទូនីតិជាអ្នកបេះយកលំអងផ្កាពីកន្លែងមួយទៅដាក់កន្លែងមួយប៉ុន្តែសូមបញ្ជាក់ផងដែរថាខ្មុំមិនមែនមានគោលបំណងធ្វើជាអ្នកបន្តពូជឬក៏ធ្វើខ្មែរយើងហៅថាធ្វើអ្នកផ្លូវចៅមហាឬក៏ធ្វើជាមើលអណ្ដើកឲ្យផ្កាទេប៉ុន្តែដោយសារតែខ្មុំមានទូនីតិក្នុងការចិញ្ចឹមកូនចៅរបស់វាខ្មុំត្រូវទៅរកលំអងអត់សំទុះមិនរកលំអងផ្កាទេគឺទៅរកទាំងទឹកខ្មុំនិងលំអងផ្កាដើម្បីយកមកធ្វើជាសម្បុកហើយនឹងចិញ្ចឹមកូនរបស់វាពីព្រោះស្ករនៅក្នុងទឹកខ្មុំនឹងមានសារៈសំខាន់ខ្លាំងណាស់ក្នុងការចិញ្ចឹមខ្មុំខ្លួនឯងហើយនឹងចិញ្ចឹមកូនរបស់វានិងចិញ្ចឹមមេរបស់វាយើងហៅថា Queen Bee ដូច្នេះហើយបានជាកម្មករខ្មុំជាច្រើនយើងហៅថា Worker Bee នឹងធ្វើដំណើរទៅគ្រប់ទិសទាំងអស់ដើម្បីទៅរកលំអងផ្កាហើយនឹងទៅរកទឹកដមនោះដូច្នេះនៅពេលដែលខ្មុំធ្វើដំណើរទៅដល់កន្លែងផ្កាវានឹងបានទាំងលំអងផ្កាផងបានទាំងទឹកដមផងយកមកធ្វើសម្បុកក៏ប៉ុន្តែហេតុអ្វីបានជាចង្រៃចៃដន្យអ្វីបានជាមានសត្វរុយម្យ៉ាងដែលវាយកបានប្រើមធ្យោបាយក្នុងការចាក់បញ្ចូលពងរបស់វានឹងចូលទៅក្នុងខ្លួនរបស់ខ្មុំហើយបានធ្វើឲ្យខ្មុំនឹងคล้ายទៅជាខ្មៅឆៅបានន័យថាคล้ายទៅជាសម្បុកខ្លួនរបស់សត្វដង្កូវមួយនោះដង្កូវនឹងគឺជាមេអំបៅអត់សំទោសមែនមកគឺជារុយអង់គ្លេសហៅថា forest flyគឺរុយនោះវាចាក់បញ្ចូលពងរបស់វាចូលទៅក្នុងខ្មុំហើយធ្វើឲ្យពងរបស់វានឹងស៊ីសាច់របស់ខ្មុំតែម្ដងហើយคล้ายទៅជាសម្បុករបស់កូនវាតែម្ដងនៅពេលដែលខ្មុំនោះងាប់វាកូនរបស់វានឹងคล้ายទៅជាសត្វរុយពិតប្រាកដហើយចេញពីខ្មុំនោះក៏ប៉ុន្តែក្នុងពេលដែលនៅរស់នោះខ្មុំនោះវានឹងទៅហៅទៅទីតាំងកន្លែងណាមួយដើម្បីរកចំណីចំណីនោះមិនមែនយកមកចិញ្ចឹមសម្បុកទៀតទេយកមកចិញ្ចឹមខ្មុំខ្លួនឯងទៀតទេគឺយកទៅចិញ្ចឹមកូនរុយដែលនៅក្នុងខ្លួនរបស់វាហើយបានធ្វើឲ្យដំណាក់កាលចុងក្រោយបំផុតរុយទាំងនោះបានបញ្ជាក្បាលរបស់ខ្មុំឲ្យទៅសម្លាប់ខ្លួននៅទីដ៏ឆ្ងាយអញ្ចឹងចុងក្រោយបំផុតខ្មុំរាប់ម៉ឺននៅក្នុងសម្បុកនីមួយៗបានคลายបានងាប់អស់រលីងคลายទៅជាបញ្ហាមួយអង់គ្លេសហៅថា colony collapse disorder ប្រមថាបញ្ហាដែលតួខ្មុំទាំងឡាយនោះងាប់ផុតពូជទាំងអស់អញ្ចឹងធ្វើឲ្យអ្នកដែលចិញ្ចឹមខ្មុំនៅទឹកដីអាមេរិកនេះខាតបង់ថវិកាក្នុងមួយឆ្នាំមួយឆ្នាំរាប់លានដុល្លារសូមបញ្ជាក់ផងដែរជាថ្មីម្ដងទៀតថានៅទឹកដីតំបន់ New England នេះយើងជួលខ្មុំមកពីខាងរដ្ឋ Florida មកពីខាងរដ្ឋ California មកពីខាងរដ្ឋផ្សេងផ្សេងក្នុងមួយឆ្នាំមួយឆ្នាំរាប់លានដុល្លារដើម្បីដាក់បម្លែងខ្មុំឲ្យនាំយកលំអងពីផ្កាមួយទៅផ្កាមួយដើម្បីបន្តពូជដូចជាដើម Strawberry Strawberry ឬក៏ Cherry ឬក៏ដើមផ្លែប៉ោមទាំងឡាយទាំងអស់នោះបើមិនជាគ្មានខ្មុំនោះទេយើងច្បាស់ជាគ្មានចំណីអាហារជាផ្លែឈើនឹងបរិភោគបានឡើយបាទសូមសម្រាប់បន្តិចផងដែរដើម្បីនាំយកព័ត៌មានបន្តពីនេះទៅនិងនាំយករូបថតដើម្បីបញ្ជាក់តាក់ទងជាមួយនឹងនីតិវិទ្យាសាស្ត្រនិងខាងសុខភាពផងដែរសូមអរគុណបាទដោយសារតែពេលវេលារបស់យើងចូលកាន់តែចូលទៅដល់ទីបញ្ចប់ទៅហើយខ្ញុំសូមនាំយកព័ត៌មានសំខាន់មួយទៀតដែល
dương bà hai chị kia được thọ đầm bay bệnh chạy tê ni thì cứ rương đại ca là nơi ai bật tê Campuchia có bàn tay sân khâm thà phô nơi đây nè bà chị kia tê nâng chú ý rợt đầm bay đã rụp khiêm sông rừng lớp phong đáy thà rương ní cứ tệ tân chìm mùi nâng bây chơ nơi ai bật tê Campuchia có bàn tay sông bây bàn tích đầm bay nòm dọc bò rà miên đi bà rương nơi bây chơ nơi bật tê Campuchia ní hàng ông ca thay toàn bởi chứ nơi lưu phục đốt công tại miền ca phây bà râm và phây bà râm dạng khăn đó sao tại là bước này ca cấp bóng lãnh bởi chứ đối với Campuchia nâng công phong tại lươn chiên xong bởi tại bởi tế Pakistan và Pakistan khiến bán lưu mùa rõ hai thà nơi sao tại bí phía rồi cả lạc tế nơi không đây Pakistan đã bóng lãnh không một năm bóng lãnh thôn thiên thông mà chiếc đã bởi chứa cả dự có không răng đám đó hai cái không phải năm năm miền tật hầu và về đập liên mà nó cứ tật hầu bằng plan xài rọp rọp hầu đào rọp liên là hai ta là không bớt đi Pakistan ấy lấy nước bớt đi Campuchia cầm bông tại bờ chơi một đôi khi là bữa này cả cặp bằng plan về chơi nơi trên đất giang xa hai vòng phốt đại thôi ơi bớt chia cả gì có dương rớt sang thà rớt tật liên đầm bay nâng thôi xài dùm cả một bàn phong hai nâng rớt về đại chui xài sang xài bọc quấn một bàn phong đại bị vô tha bớt đi Campuchia cứ chưa bớt đi đại khmien bắp trầm trời gồm mình ở watch bắp nông ca thay ra sao phải chơi lại khi nông khí này dây tay mốt ở tê thà dương nông khí này đam phải chơi thay ra sao phải chơi có bản tay tìm một phần tới cư kê bằng plan phải chơi dạng khăn chỉ biết xây khăn nông mới được nông bà tê cam chìa hay nâng bộ nẹ miên này không bằng cặp và trên chơi khí này cặp hay là nếp nẹ bình dục tình chân dạng chân cho một bà tê cam chìa cao một hiệp thà xâm nông thư chít nông bà tê kì xin này có bản tay nè phê đề kê bán đây thôi chơi xâm nông tâm nông bà tê kì xin này phê ná khi nâng cặp bằng plan phải chơi bà tê cam chìa dạng khăn này hai cư chi chậm nói để dừng từng học này cú để chấp ở rắm hai dừng kết tâm vi phật pháp phật hàng phật thành ở bàn chân mình tên chi biết xét mình men cặp đam chưa để tế đi cặp đam chưa hái dừng kết đam đam của sủ cặp đam chưa hái dừng đây dừng kết đam đam đồng bền dừng kết thà là ó na đam đồng với những ai đang chui phật sẽ được cái cơ bản tế đồng bền viên ngọc không dạ cao hai chữ bốn đam sam cả một này hai vị tiêu phật tới đúng không lên viên đam chưa đam bay nâng thà được xa phật thành bồ tát cam chi hai bồ tát cam chi đừng khai được chi bồ tát đại mình viên viên hào thàn đôi chân đầu bồ tát du mình gì đại cặp ông plain preacher rộp liền hạch ta đang bị đám đồng bệnh chẳng bất tế khám ai nâng khai địa chi bất tế đa tu này thì lời chi viết đầy sạch đôi chơi bất tế đô đề xin chẳng ảnh nên cứ chìm lịch mỗi đại khi nhâm chạp ở làm chứng kìm phót đại khi nhâm tay đến dây kia thạc màu chai màu chai bình thu thá nẹ tặng ở nút cầm bông đại khai chi màu chai bỏ lưới hai dương cầm bông đại bỏng ra đám cả xú rưu cầm bỏng ra đám đồng bệnh vì bố thá dương thư ca bỏng ra đám đồng bệnh rưu đầm ra bỏng ra đám cả xú nút đại mệnh đằng luôn dương cắp đám chơi xe tiết đầm bệnh đám tài đam tay nên khai chi mà chắc là bọn dương khai chi không chắc là dương được chi mà chắc dương được không phải chắc hai dương cấp đam đầu đam chưa xem xem đam đam đầu brain đam đầu brain khai chi mà chắc dương được không khai chi không chắc dương còn ra việc thay toàn việc sai tận việc chưa chưa đây hai dương cấp đam chưa xem xem đam bây giờ mọi đam chưa xem xem từ từng tiền việc dương được không cứ chỉ không chắc bằng ra đam chưa được ngọn hồ hỏi chẳng chia sẻ sạch đây cho vĩnh dương được không cụ tài thuê cả prong project con cá đam đốt đam chưa đam bây giờ mọi dương nó khai thì chưa không chắc bằng ra đam chưa được lại nút đôi mình kết âm phí pha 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 tháng chẳng lẽ chẳng lai chẳng mù nụ và lấy nên thì được nhóm đam cho đó thì bị chào phát trong sông sản phẩm bằng tích hai này thì mình đó cứ ôn mà nụ mua nó rết nâng cho giấc bỏ đồng biên bằng tháng một trái chuối phải dùng bỏ dường và sông ổ cún sông dùng điệp liếc trong này tìm đi chụp nên nơi sắp đã khảo và sông ổ cún Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
But Jim Rip Sue, Prayamat to the test negation, like a pong tam dan, the next up can be tea, robot, to the two kmai, as a macum kmai, siching piece, honey, to the two poly guys of pram, jitimitray. នឹងជាទីនឹករលឹកខ្ញុំបាទសូមជម្រាបសួរសាជាថ្មីហើយកម្មវិធីយើងថ្ងៃនេះគឺមានសម្បូរបន្តិចរឿងសហគមន៍របស់យើងហើយបន្តមកយើងនឹងផលិតកម្មវិធីកំ្លែងដោយរំសពម្ដងទេកម្មវិធីដំបូងបំផុតដែលខ្ញុំសូមជម្រាបជូននេះគឺកម្មវិធីគម្រប់ខួបលើកទី31ឆ្នាំរបស់សមាគមខ្មែរ ខួបនេះគឺប្រព្រឹត្តទៅនៅចុងសប្តាហ៍នេះហើយគឺថ្ងៃសៅរ៍បាទទី21វេលាម៉ោង6ទៅដល់ម៉ោង12យប់នៅឯភោជនីយដ្ឋានសំពើមាសកម្មវិធីរបស់យើងគឺយើងធ្វើខួប31ឆ្នាំនេះគឺដើម្បីរៃអង្គាសថវិកាដើម្បីជួយសមាគមខ្មែរហើយពុកម៉ែបងប្អូននៅក្នុងសហគមន៍ដែលមានបំណងជួយគាំទ្រសមាគមខ្មែរ សូមមេត្តាចូលរួមជាវសម្បត្តិចូលទាំងអស់គ្នាឲ្យបានច្រើនកកកតម្លៃសម្បត្តិដែលចូលគឺមួយសន្លឹកគឺ50ដុល្លារប្រាក់50ដុល្លារនេះគឺជាវិភាគទានសម្រាប់ជួយដល់សមាគមខ្មែរនិងសេវាដែលយើងផ្ដល់ជូនបងប្អូនសហគមន៍ជារៀងរាល់ថ្ងៃដែលឥតគិតប្រាក់នោះឯងហើយក៏នៅក្នុង50ដុល្លារនោះពុកម៉ែបងប្អូនក៏នឹងអាចទទួលទានអាហារឆ្ងាញ់ពិសាស្ដាប់ប្រវត្តិសាវតានៃសមាគមខ្មែរ មានរបាំកំសាន្តសំដែងដោយខាងក្រុមអង្គរដានស្ទ្រូបហើយក៏មានឌីជេនិងចុងក្រោយមានការរាំរាំវងរាំក្បាច់សារ៉ាវ៉ាន់អីជាមួយបងប្អូនសហគមន៍យើងទាំងអស់យ៉ាងសប្បាយរីករាយផងដែរដូច្នេះសូមអញ្ជើញចូលរួមទាំងអស់គ្នាបានកកកនៅថ្ងៃសៅរ៍នេះបាទគឺថ្ងៃសៅរ៍ទី24នៅភោជនីយដ្ឋានសំពើមាស ហើយយើងសង្ឃឹមថាជួបគ្នានៅទីនោះដោយសារតែមានភ្ញៀវចូលរួមកាលពីឆ្នាំមុនដល់ទៅ400នាក់សង្ឃឹមថាឆ្នាំនេះយើងនឹងមានការគាំទ្រនៅតែខ្លាំងដដែលចំពោះដល់សមាគមយើងឯទី2ខ្ញុំសូមជម្រាបថានៅសមាគមខ្មែរនៅខែក្រោយគឺខែទី12នេះនឹងមានចាប់បើកវគ្គ first time home buyers គឺវគ្គបង្រៀនទិញផ្ទះលើកដំបូងសម្រាប់ចាប់ផ្ដើមនៅថ្ងៃសៅរ៍បាទគឺថ្ងៃសៅរ៍ទី5 ខែ 12 ឬខែធ្នូនឹងថ្ងៃទី12ខែ12នោះតែម្ដងគឺ12ខែធ្នូនឹងឯងផងដែរគឺ2ថ្ងៃជាប់2សប្ដាហ៍ជាប់គ្នារៀនតែ2សៅទេហើយសូមអញ្ជើញចូលរួមឲ្យបានកកកព្រោះកម្មវិធី First Time Home Buyers នេះពិតជាជួយបងប្អូនឲ្យរកផ្ទះនៅឲ្យបានគត់មុតនិងមានជំនួយ Down Payment Assistance រហូតដល់ទៅ $800 ពីរដ្ឋបើសិនជាយើងចូលរៀននៅក្នុងវគ្គនេះទាំងអស់គ្នាចាប់រួច មួយទៀតគឺយើងមានព័ត៌មានផងដែរគឺសមាគមខ្មែរមានបើកបង្រៀនកម្មវិធី Young Professional Program បាទ Young Professional Program នេះគឺយើងចង់និយាយអំពីកម្មវិធីសម្រាប់អប់រំយុវជនអ្នកដែលមានអាយុចាប់ពី 18 ឆ្នាំដល់ 20 ឆ្នាំ 25 ឆ្នាំ ដែលចង់រៀនអំពីជំនាញផ្សេងៗជាពិសេសគឺនៅក្នុងការជំនាញដោះស្រាយបញ្ហានៅក្នុងគ្រួសារបញ្ហាការងារឬក៏យើងចង់ដឹងអំពីរបៀបធ្វើការងារឬក៏ជ្រើសរើសការងារដែលត្រឹមត្រូវហើយនឹងចង់បានការប្រឹក្សាយោបល់បង្ហាត់បង្ហាញអំពីការត្រួសត្រាយជីវិតរបស់យើងទៅអនាគតនោះគឺនៅសមាគមខ្មែរយើងនឹងបើកវគ្គ នេះនៅថ្ងៃទីនៅក្នុងខែ12ខែ11យើងនេះឯងបាទគឺនៅដើមខែក្រោយនេះគឺយើងនឹងចាប់ផ្ដើមកម្មវិធីនេះហើយហើយយើងកំពុងតែជ្រើសរើសបេក្ខជនបេក្ខនារីឲ្យចូលរួមនៅក្នុងវគ្គនេះផងដែរបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏ពុកម៉ែបងប្អូនមានកូនក្មួយដែលចង់ឲ្យចូលរួមនៅក្នុងកម្មវិធីនេះសូមអញ្ជើញតាក់ទងសមាគមខ្មែរដែលផ្ទាល់នៅផ្លូវ 465 គឺយើងនឹងមានកម្មវិធីមួយនៅសមាគមខ្មែរដើម្បី ជំរាបអប់រំបងប្អូនអំពីកម្មវិធីបោះឆ្នោតតើតើយើងត្រូវបោះឆ្នោតយ៉ាងដូចម្តេចគូសសញ្ញាឆ្នោតដោយរបៀបណាជាពិសេសបងប្អូនដែលអត់ទាន់បោះឆ្នោតលើកដំបូងសោះនោះតើយើងនឹងបញ្យលណែនាំបងប្អូនទាំងអស់ឲ្យយល់អំពីរបៀបបោះឆ្នោតអំពីរបៀបដែលត្រូវធ្វើយ៉ាងដូចម្តេចយើងនឹងរៀបចំកម្មវិធីនេះនៅសមាគមខ្មែរ
ៅថ្ងៃទី 30 ហើយរបៀបបោះឆ្នោតនេះផងដែរក៏ខ្ញុំសូមជម្រាបថានៅថ្ងៃ3គឺខែក្រោយបាទគឺខែវិច្ឆិកាសូមកុំភ្លេចអញ្ជើញទៅបោះឆ្នោតទាំងអស់គ្នាយើងត្រូវដឹងថានៅថ្ងៃបោះឆ្នោតនោះយើងមានបេក្ខជនបេក្ខនារីឈរឈ្មោះបោះឆ្នោតច្រើនណាស់ទី1គឺបេក្ខជនបេក្ខនារីសម្រាប់ឈរឈ្មោះនៅសាលាក្រុងសាលាក្រុង Lowell នោះមានបេក្ខជនបេក្ខនារីឈរឈ្មោះរហូតដល់ទៅ18រូបបាទមើលយើងឃើញរូបនៅលើផ្ទាំងនេះស្រាប់ហើយគឺជាបេក្ខជនដែលយើងចាំក្នុងចិត្តមាន18រូបនេះគឺមានទាំងខ្មែរយើង4រូបផងដែរបាទបេក្ខជនខ្មែរយើងនោះគឺមានដូចជាលោកវាសនានួនលោកប៉ានសូលោកផរថាយ៉ែមនិងលោកឈិតខឹមក្រៅពីហ្នឹងគឺមានជនជាតិអាមេរិកកាំងដែលជាក្រុមប្រឹក្សាក្រុងបច្ចុប្បន្នផងដែរហើយនឹងអ្នកកំពុងតែប្រកួតប្រជែងថ្មីហើយមួយទៀតគឺខាងសាលារៀនគឺមានបេក្ខជនបេក្ខនារីដល់ទៅ12នាក់បាទ12នាក់ហ្នឹងគឺក្នុងនោះក៏មានខ្មែរ2នាក់ដែរគឺលោកខេមរាខៃនិងលោកដូមីនីកហុកឡាយបាទហើយឥឡូវនេះខ្ញុំនឹងជម្រាបជូនថាតើរបៀបបោះឆ្នោតហ្នឹងគឺយ៉ាងដូចម្តេចខ្ញុំសូមបង្ហាញអំពីគំរូសញ្ញាឆ្នោតបាទយើងហៅ ballot គំរូសញ្ញាឆ្នោតគឺយើងបង្ហាញជូននៅលើផ្ទាំងកញ្ចក់ទូរទស្សន៍នេះស្រាប់ហើយគឺមាន3កាឡោនដោយពុកម៉ែបងប្អូនបានជ្រាបហើយគឺទីកាឡោនទី1មានក្រុមប្រឹក្សាក្រុងរហូតដល់ទៅ18នាក់នៅក្នុង18នាក់ហ្នឹងគឺពុកម៉ែបងប្អូនអាចជ្រើសរើសបានម្នាក់ក៏ប៉ុន្តែសូមទោះជ្រើសរើសពី1ដល់9នាក់គឺ18នាក់យក9នាក់គូស1ក៏បានគូស2ក៏បានគូស3ក៏បានតែគូសដល់តែត្រឹម9ទេលើសពី9គឺឆាចោលហើយហើយរបៀបគូសនឹងទៀតសោតអត់មានធីកឬក៏អត់មានគូសរង្វង់កវែងកវាមលើនឹងបានទេយើងមើលនៅខាងស្ដាំដៃនោះយើងមានរង្វង់ទូចទូចរៀងប៉ងក្រពើអញ្ចឹងយើងយកប៊ិចរបស់យើងនឹងចង់ប៊ិចនឹងគូផាត់ពណ៌បាទដូចផាត់ពណ៌អញ្ចឹងនៅក្នុងប៉ងក្រពើចំឈ្មោះណាដែលយើងចង់បោះឆ្នោតអញ្ចឹងយើងគូចំឈ្មោះបុគ្គលណាដែលយើងចង់បោះឆ្នោតគូនៅក្នុងរង្វង់ហ្នឹងបំពេញទៅហើយយើងអាចគូបានដល់ទៅ9នាក់សម្រាប់ក្រុងហើយនឹង6នាក់សម្រាប់សាលារៀនអូខេឥឡូវនេះយើងអស់ព័ត៌មានពីបោះឆ្នោតហើយហើយយើងចូលដល់ព័ត៌មានអំពីនៅឯសមាគមខ្មែរថ្ងៃមុនយើងរៀបចំកម្មវិធីស្ដាប់ព័ត៌មានអំពីគេហៅសារមន្ទីរសន្តិភាពដែលមានអ្នកតំណាង3រូបមកពីប្រទេសកម្ពុជាហើយនឹងអេម៉ានិងនីគីនិងលោកញ៉ាដែលលោកទាំង3នាក់នេះគឺសុទ្ធតែជាសមាជិកស្ថាបនិកនៅជួយរៀបចំឲ្យមានជាបណ្ណាល័យគេហៅថាបណ្ណាល័យសន្តិភាពនេះដែលត្រូវបង្កើតឡើងនៅឯទីក្រុងសៀមរាបឯណោះទេនៅសៀមរាបហ្នឹងគឺគាត់កំពុងតែធ្វើការអង្គាសថាវិការឲ្យបណ្ណាល័យសំទោសដែលយើងហៅថាសារមន្ទីរនេះគឺគាត់ធ្វើដើម្បីយកព័ត៌មានបងប្អូនដែលឆ្លងកាត់សង្គ្រាមហ្នឹងយកមកចងក្រងដើម្បីបង្ហាញពិភពលោកឲ្យបានឃើញអំពីទុក្ខសោកផងអំពីការតស៊ូបងប្អូននៅក្នុងការតស៊ូរស់បានមកដល់ពេលបច្ចុប្បន្ននេះផងដែរហើយព័ត៌មាននេះយើងសូមស្លេះត្រាំប៉ុណ្ណេះដោយសារពេលវេលាខ្លីនៅពេលនិយាយកំ plaign តិចណាឥឡូវនេះខ្ញុំសូមចូលដល់កម្មវិធីនិយាយកំ plaign តែម្ដងរឿងកំ plaign ដំបូងបំផុតទី1នេះគឺយើងនិយាយអំពីរឿងនៅពលានយន្តហោះបាទបងប្អូនយើងទៅស្រុកខ្មែរច្រើនតែនិយាយទៅចូលចិត្តដាក់លុយទៅច្រើនណាស់ក៏ប៉ុន្តែមកពីខ្មែរមែនទៅស្រុកខ្មែរមកដាក់លុយដុល្លារបើយើងដាក់លុយច្រើនប៉ូលីសគេនឹងផាហើយពីនៃនៅកន្លែងពលានយន្តហោះបើគេរកឃើញប្រាក់ច្រើនគឺគេនឹងចាប់ណាក៏ប៉ុន្តែដើម្បីលាក់ប្រាក់ហ្នឹងគឺគាត់អាចដាក់នៅក្នុងវ៉ាលីទេគាត់ដាក់នៅតាមកប៉ៅខ្លួនឯងហ្នឹងអញ្ចឹងទៅក្រដាស់ប្រាក់100ដុល្លារច្រើនហ្នឹងគាត់ចងជារងមូធំយកកស៊ូកងហ្នឹងយកទៅចងក៏ប៉ុន្តែដោយសារគាត់ដាក់នៅក្នុងកប៉ៅគាត់ហ្នឹងដើរចុះដើរឡើងពុតយន្តហោះជិតឡើងទៅហើយស្រាប់តែបាត់ដុំលុយនឹងទាំងមូលលុយជិត 10,000 ដុល្លារបាទតែពេលបាត់លុយហ្នឹងគឺគាត់ប្រកបប្រកាសរយ៉ាងម៉េចក៏មិនឃើញហើយគាត់អស់សង្ឃឹមហើយព្រោះបាត់លុយហ្នឹងអញ្ចឹងទៅស្រាប់តែមកសទុះគាត់ឮសូរសលេងនៅតាមអឃោសនៈស័ព្ទគេផ្សាយនៅក្នុងពលានយន្តហោះហ្នឹងឮថាបងប្អូនណាដែលបាត់លុយ 10,000 ដែលមានចងកស៊ូសូមមកកាន់ការិយាល័យរបស់យើងព្រោះនៅពេលនេះយើងបរិះបានកស៊ូចងលុយ
và ai lôi đăng nơi nà nên xong mọi bom bom mà vô cửa sú tụi mình ai chẳng ai quạt thang ngọc ai không tao ó rửa bàn cửa sú lôi đăng này nè và ai mới tiết riêng nhắm phái chơ và riêng nhắm phái chơ này cứ bị miên riêng pet đại nai nọ bom bom tầng ó pe đại dương pi sa phái chơ cầm trao sầm bọ hay nè chúng ngư mà nè có miên phiệp sleik slang á pe để quạt tới pet quạt bàn prap pet tới pet tha sập ngay miên cho chật nhắm phái chơ ớt ก็ถ้าโจจัดได้ให้กระทรวงถ้าโจจัดพลายชื่อจังมีได้เจ้าสมบ่อได้เต้ให้เต้กระทั่งมันได้ย้ำตั้งสมบ่อเต้ปูพลายชื่อโจจัดสมบ่อแต่แถวย้ำพลายชื่อบ่เจ้าสมบ่อจังบานจีสบายมันสะอาดพรุ่งวิตามินนะวิ่งได้เลยสมบ่อพลายชื่อตั้งอ่อนนุ่งไอ้ใบยื่นเจ้าวิ่งคือวิ่งอ่อหารู้จีดวิตามินนั่งให้ขาดจังบานจีสไลสลังให้เติมมันตู้เป็ดนกกระสูทายังจังสับไงโจจัดตัวเตียนพลายเชื่อไอ้ได้ไอ้เนี่ยจมือชลอยต่างมุกเองโดยสปูนเนาะทั้งสับไงโจจัดยำแต่พลายโดงให้เตรนไอ้เติมบานเป็ดตาโอ้บ่โดงให้เตรนอันนั้นเจ้าบ้านสบอแม่นายยำกาติไอ้เติมกระถังขยมโผแต่งยิ้มสู้ครูเป็ดได้สมานเอายำสบอโดงขยมเติมรวยลูกครูภาษาเจ้าขยมเติมเหมือนกันว่าให้ตัวในสารเรื่องจังไคร้ในสารเปรย์เลียคล้ายคือเรื่องตัวสับบ่าเรื่องตัวสับนั่นคือเรื่องวงเวนี่ตามปัจจัยยังมีได้แต่ยังมียี่ตัวสับหรือกับบัตรระบบไอ้ให้ดาวชาวลาวเป็นแต่ให้ตามปัจจัยระบบโดยจียังโดยแวนตาไอ้ด่านเลยกับบ้าแต่ดาวสูเกธาแวนตาในนาเต้เรื่องนั้นติดการล้างจมูกยังให้แต่ครุบครุบขี้เมียนมิ้งเหมือนเนี้ยอีเหมือนเนี้ยนั่งกอดเตือกทัวร์ก้ากอดเลือกตัวสับบานแปะกระดาษเพลย์ปงบางล้านตัวสับปรับโกนทามีกระตุ้ยช่วยมือไม้มือตัวสับไม้เนื้อหน้าหัวไว้บัดหัวมันเคยซ้ำมาไงให้เนี่ยบางล้านดาวแปะกระดาษเพลย์เชื่อบอกมาวิ่งไปเตยกับตัวกับสัวทำไม้บัดตู้สับตู้สับทำไมดูตู้สับจ้ะหมายทำมีตู้สับน่ะมีแต่มุ้ยนั่งอันปลามาโย่ให้มันได้เต็งทำไมเต้จะโกนกับสัวท่าจะหมายเตะเมาหนึ่งโย่ตู้สับไอเตะเมาหนึ่งดอกไม้ก็ท่าเออตู้สับอันได้เขาจะมารอเว็บเคยให้คนพยายามนาเก็บดังไอซ้อโอเคเอาเงี้ยแล้วไปเวลียังใครหายเอาหายส้มสลัดตรัมปันนะยังจูบขึ้นในสัปดาห์คล้ายเบลียมองดอกได้ตามตู้ป้องตู้ตู้ไก่ปรามดอกได้ไงพุทธมาประมุ่ยจะมาประปีขย่มนังสักการะในขนมบรรทุกสายต่างอ้อส้มจุ่มริบเลียพวกไม้บองโอนต่างอ้อได้ตามตามเทศนาการพิธียังเชียงดาราหมอกส้มจูนปอใช้ไอ้มหาครุษาขมายจูบแต่ปตุปอต่างบุญปากกาคืออายุวันนาสักขับและกำไรเคลื่อนเคลื่อนลายมาส้มจุ่มริบเลียเพลงอ้อยบานกรุ่มกรุ่มมาทมาทน้องเรียกร้องเพลงอ้อยบานอยู่ฐานสกปรกดำไม่บ้านอยู่แทบไม่สงสารเพลงเติมเพลงเติมนุ่งสั้นเตียงลายจิตใจได้ขนมไปเตยคิดใจและทำไมสุริยาจังกระทุ่มทานพิตาบอกบ้องห้องแอลสตรานเก่งเจอบ้องในบ้องเตโอนานุ่มแนงกุมชงอลนวมอ้อยกองวอลสุ่มกุมนึกดอลเรื่องสุ่มหอมพัวนวมแต่มองจะเติมดวงจันทร์ดากายสหายเรียมช่วยร่มแลกใส่บ้านเกตุเกตุมนุษย์สั้นเตียงลายจะทำลายได้เพียงไปเตยเราเมฆเขียวใจและไม่สุริยาจังกระทุ่มบอกบ้องห้องแอลสปรานเก่งเจอบ้องในบ้องเปโอนบุ่มแดงกลมชงอลน้อมเอาให้กองวอล